OK សួស្តីអ្នកទាំងអស់គ្នាមកកាន់ជាមួយ Channel Pro Pick Gaming ម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំបង្រៀនអ្នកគ្នារបៀបលេង Minecraft 2នាក់ហ្នឹងណាលេង Minecraft 2នាក់ហ្នឹងហើយយើងឥឡូវខ្ញុំប្រាប់ហ្មងណាមកចាំចាំញ៉ាំស៊ីម៉ោងយូរឯបាទនេះយើងចូលមកកន្លែង setting ហ្នឹងហើយអ្នកគ្នាចូលមកកន្លែង setting ហ្នឹងមកអ្នកគ្នាហ្នឹងហើយដល់យូរតិចទេអ្នកគ្នា ខ្ញុំអធិស្ឋានផងខាងក្រៅខ្ញុំមានភ្ញៀវបាទអញ្ចឹងឮសំឡេងអីបន្តិចបន្តួចអ្នកគ្នាអធិស្ឋានខ្ញុំផងបាទហើយយើងប៉ុណ្ណឹងចេញយើងចុចកន្លែង profile ក្បាលមនុស្សនេះអ្នកគ្នាចូលកន្លែង profile នេះអ្នកគ្នាយើងឧទាហរណ៍ថាគេប្រើអ៊ីនធឺណិតហើយយើងប្រើ Wi-Fi share ពីអ៊ីនធឺណិតហ្នឹងណាអ្នកប្រើអ៊ីនធឺណិតហ្នឹងយើងបើកអានេះបើកអាហ្នឹងអ្នកគ្នាហើយយើងចុច OK ព្រោះខ្ញុំប្រើ Wi-Fi ខ្ញុំមិនបាច់ចាំចុច OK បាទអ្នកប្រើ Wi-Fi មិនបាច់ចុចអាកន្លែងហ្នឹងទេអ្នកប្រើអ៊ីនធឺណិតសម្រាប់អ្នកប្រើអ៊ីនធឺណិតបើកអាហ្នឹងមកបើកហើយយើងចុច OK ហើយយើងចូលលេងឲ្យអ្នកប្រើ Wi-Fi ចូលលេងមុនហើយបានយើងចូលលេងក្រោយមើលខ្ញុំប្រាប់អ្នកគ្នាយើងដើរយឺតតិចទេអ្នកគ្នាចាំតិចអ្នកគ្នា OK ខ្ញុំ stop វីដេអូសិនវាដើរ error វាមិនដឹង OK ឥឡូវវាចេញមកវិញណាអ្នកគ្នាយើងចុចកន្លែង play ហ្នឹងមកអ្នកគ្នាដឹងហើយហើយយើងប្រើ Wi-Fi ហ្នឹងចូលលេងមុនបាទនេះចូលកន្លែងនេះប្រើ Wi-Fi អ្នកបាទយើងបង្កើតវគ្គហ្នឹងហើយអ្នកគ្នាយើងបង្កើតវគ្គហើយបើអ្នកប្រើអ៊ីនធឺណិតយើងចុចដែរតអីតតែអ្នកប្រើ Wi-Fi ហ្នឹងចូលលេងមុនណាអ្នកគ្នាហើយបើ ហើយអ្នកប្រើអ៊ីនធឺណិតហ្នឹងយើងចុចកន្លែង friend ចុងគៀងទៀតហ៎ Sorry អ្នកគ្នារៀងគៀងតិចហ្នឹងហើយចុចកន្លែង friend នឹងមានវគ្គនេះនឹងមានកន្លែងនឹងមានអក្សរវគ្គគេនៅកន្លែងហ្នឹងអ្នកប្រើ Wi-Fi នឹងមានកន្លែងហ្នឹងហើយអ្នកគ្នាហើយអ្នកគ្នាចុចលើហ្នឹងហើយនឹងបានចូលលេងហើយបាទព្រោះឥឡូវខ្ញុំអត់មានគ្នាទេបាទមានគ្នាលេងគង់អីក៏ខ្ញុំធ្វើប្រាប់អ្នកគ្នាដែរចឹងបាទវីដេអូហ្នឹងអីខ្ញុំនៅមួយទៀតខ្ញុំប្រាប់អ្នកគ្នានេះបាទអំពី setting OK ចាំតិចភ្លេចប្រាប់អ្នកគ្នាបៀនេះបាទនេះអានេះយើងជប់អ្នកគ្នាជប់អ្នកគ្នាណាកន្លែងនេះអ្នកគ្នាបើយើងអត់ចង់ឲ្យវាលោតខ្លួនឯងទេយើងបិទកន្លែងចាមនេះហើយបើចង់មានសញ្ញាបូកអីយើងចុចកន្លែងនេះហ្នឹងហើយអ្នកគ្នាហើយកន្លែងវីដេអូអាកណ្ដាលនេះអ្នកគ្នាកន្លែងកណ្ដាលហ្នឹងយើងមិនដំបងវាចេះហេបើយើងបិទបើកអាហ្នឹងទៅនេះពេលយើងដើរទៅនឹងមានរូបមនុស្សនេះនៅកន្លែងនេះវាដើរតាមយើងវាដើរដូចកាយវិការយើងនៅកន្លែងហ្នឹងអ្នកគ្នាហើយយើងអូសមកក្រៅនេះខ្ញុំប្រាប់ពីកន្លែងនេះមិនដំបងវាអញ្ចេះហើយអ្នកគ្នាចូលទៅវាអញ្ចេះអាហ្នឹងបេះដូងយើងហើយឈាមយើងនៅខាងលើនេះអ្នកគ្នានៅខាងលើនេះហើយយើងបដូរទៅជាអាកន្លែងអានេះវិញនេះយើងបដូរទៅជាអានេះវិញចុចទៅបេះដូងហ្នឹងខ្ញុំមកក្រោមដូចកុងទ័រដូច Minecraft PC អញ្ចឹងអ្នកគ្នាហ្នឹងហើយអ្នកគ្នាមានប៉ុណ្្នឹងហើយវីដេអូហ្នឹងអ្នកគ្នា bye bye វីដេអូហ្នឹងមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.